សូមស្វាគមន៍មកលោកអ្នកមកកាន់ Channel ខ្មែរថតថ្ងៃនេះផងដែរ Channel ខ្មែរថតរបស់យើងខ្ញុំនឹងមានអត្ថបទព័ត៌មានតាក់ទងជាមួយនឹងព្រះសង្ឃលងចន្ទាផងដែរចា៎គាំទ្រទេក្រោយរត់កិច្ចខ្លួនមិនព្រមសឹកស្ងាត់ស្ងាត់លងចន្ទាចង់មកទេសនាឲ្យតាយាយស្ដាប់វិញក្រោយកិច្ចវេះអស់រយៈពេលជាយូរហើយពុំមានសកម្មភាពអ្វីទាល់តែសោះនៅលើគេហទំព័រ Facebook របស់ខ្លួននោះពេលនេះព្រះសង្ឃលងចន្ទាបានលេចវត្តមានមកវិញហើយការពីម្សិលមិញជាមួយនឹងសារដ៏កំសត់នៅលើគេហទំព័រ Facebook របស់ខ្លួនព្រះសង្ឃលងចន្ទាការពីម្សិលមិញបានបង្ហោះយ៉ាងកំសត់បែបនេះថាសុខសប្បាយទេញាតិញោមទាំងចិត្តទាំងឆ្ងាយនឹករលឹកពីចម្ងាយមកញាតិញោមគ្រប់គ្នានឹករលឹកគុណជាម្ដាយនឹករលឹកពុកម្ដាយជាខ្លាំងបំផុតព្រោះដឹងដំណឹងថាគាត់យំនឹកកូនប្រុសរបស់គាត់កូនក៏នឹករលឹកពុកម្ដាយខ្លាំងណាស់ដែរបើកូនមានបន់ពិតសង្ឃឹមថារួចផុតពីទុក្ខធំមួយនេះបានជួបពុកម៉ែឆាប់ឆាប់ទេវតាមានពិតលោកនឹងជួយមនុស្សស្មោះត្រង់កាលមកនៅថ្ងៃនេះព្រះអង្គបានមហាសាមួយទៀតអគុណដល់គណៈប្រជាជនកម្ពុជាដូច្នេះថាប្រទេសកម្ពុជាមានសុខសន្តិភាពក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនទៅប្រទេសរីចម្រើនសុខសប្បាយមកដល់ពេលនេះដូច្នេះយើងជាកូនខ្មែរទាំងអស់គ្នាគួរខិតខំថែរក្សាសុខសន្តិភាពដែលមានសពថ្ងៃនេះជាមួយគណៈប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោទាំងអស់គ្នាជូនពរសម្ដេចមានសុខភាពល្អបន្តដឹកនាំប្រទេសបានយូរអង្វែងដើម្បីសុខសន្តិភាពដល់ប្រជាជនខ្មែរប្រជាជនខ្មែរត្រូវការសម្ដេចគោរពស្រឡាញ់ហើយគាំទ្រជានិច្ចតាមរយៈសារដ៏កំសត់នេះមានមតិមួយចំនួនបានគាំទ្រដោយលើកទឹកចិត្តនឹងជូនពរព្រះអង្គហើយមួយចំនួនទៀតមិនគាំទ្រផងដែរចំពោះមតិគាំទ្រពួកគេបានលើកឡើងបែបនេះថាប្រទេសខ្មែរស្អាតស្អាតមែនវើយអារឿងតូចសោះហ្នឹងមិនក៏ចូលចំណោមគ្នាសំសំរឿងកាចម្លេះដឹងថាជាអ្នកបួសដែរតែមិនមែនជាអរហន្តឯណាមនុស្សសាមញ្ញដូចតែគ្នាហ្នឹងវាតែងតែមានកំហុសខ្លះហើយមិនក៏មិនចេះជួយអនុគ្រោះដល់គ្នាផងសង្កេតមើលទៅសាសនានៅស្រុកខ្មែរមិនសាបសូន្យដោយសារឆេះអបនោះទេគឺសាបសូន្យដោយសារប្រកាន់ដោយសាររិះគន់ពីក្រហាស់ទៅលើបបិចិត្តខ្លាំងពេកហើយគ្មានសេចក្តីសន្តោសប្រោះប្រណីទៅលើគ្នាឯងសង្គមយើងសពថ្ងៃទទួលយកនៅការនិយាយត្រង់ពេកមិនបានឬទេនិយាយលេងសើចខ្លាំងពេកក៏មិនបានដែរព្រោះលោកសង្ឃគឺជាព្រះសង្ឃបើចង់ចេះបត់បែនទៅប្រកបប្រជាពិបាកដល់ខ្លួនហើយចំពោះមតិគាំទ្រនោះពួកគេបានលើកឡើងទៅតាមថាអាឆើតហើយអាឆើតមិនបានជាហែងមុខក្រាស់ម៉េចហាមិនចេះរកស៊ីមែនបានជាមិនសឹកទៅកិច្ចខ្លួនចុះឡើងបើគេនៅបួសចម្រើនទៅមានទៅស្អីសាសនាទេសនាមិនដឹងជាអាសំគិសបាញ់ស្អីបានជានិយាយកំ plaign ដូចដងបើសឹកហើយទៅកំ plaign ទៅរកលុយបានដែរតាអាឆើតមើលតែហៅសុខខនមើលទៅចេះសំដែងឥឡូវបានរកលុយតាម YouTube បានទៀតចា៎សូមអរគុណអស់លោកអ្នកចំពោះការតាមដានយកចិត្តទុកដាក់ជាមួយនឹង Channel ខ្មែរថប់សង្ឃឹមថាអស់លោកអ្នកពេញចិត្តព្រោះចុចពាក Like ពាក Subscribe នៅ Channel របស់យើងខ្ញុំផងដែរចា៎សូមអរគុណសូមជម្រាបលា